ចាសសម្រាប់ស្ថានភាពអាកាសធាតុដែលប៉និតឃើញនៅក្នុងថ្ងៃនេះគឺឃើញថាប្រតិទិនអាកាសធាតុដែលប៉និតឃើញនៅក្នុងថ្ងៃនេះគឺឃើញថាប្រតិទិនអាកាសធាតុដែលប៉និតឃើញនៅក្នុងថ្ងៃនេះគឺឃើញថាប្រតិទិនអាកាសធាតុនៅតំបន់វៀតណាមស្ថានភាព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 អាកាសធាតុនៅតំបន់វៀតណាមស្ថានភ
ដែលមានកម្ពស់ពី 2 ម៉ែត្រទៅ 4 ម៉ែត្រក្នុងមួយវិនាទីនិងអាចមានភ្លៀងផ្គររន្ទះនៅផ្នែកខ្លះនៃរាជធានីភ្នំពេញខេត្តកណ្ដាលតាកែវកំពង់ស្ពឺកំពង់ធំកំពង់ឆ្នាំងប៉ៃលិនពោធិ៍សាត់បាត់ដំបងសៀមរាបព្រៃវែងស្វាយរៀងបន្ទាយមានជ័យនិងខេត្តឧត្តរមានជ័យ ចាប់ចំណែកឯនៅតំបន់ខ្ពង់រាបវិញសីតុណ្ហភាពជាអបអរមាគឺចាប់ពី31ទៅ33អង្សាសេនិងអតិបរមាគឺចាប់ពី31ទៅ33អង្សាសេទៅមេគឺមានពពកពីតិចទៅមធ្យមខ្យល់បក់មកពីទិសនិរតីគឺមានល្បឿនពី2ម៉ែត្រទៅ4ម៉ែត្រក្នុងមួយវិនាទីនិងអាចមានភ្លៀងផ្គររន្ទះនៅផ្នែកមួយចំនួននៃខេត្តកំពង់ចាមខេត្តក្រចេះខេត្តស្ទឹងត្រែងមណ្ឌលគិរីរតនគិរីនិងខេត្តព្រះវិហារ ចាក់ដែលឡែកនៅតំបន់មាត់សមុទ្រវិញសីតុណ្ហភាពជាអបអរមាគឺចាប់ពី26ទៅ34អង្សាសេនៅអតិបរមាគឺចាប់ពី32ទៅ34អង្សាសេចាក់ចំពោះផ្ទៃមេឃគឺមានពពកពីតៃតឹមមិសុំខ្យល់បក់មកពីទិសនិរតីមានល្បឿនពី3ម៉ែត្រទៅ6ម៉ែត្រក្នុងមួយវិនាទីនិងអាចមានភ្លៀងផ្គររន្ទះនៅផ្នែកខ្លះនៃខេត្តកែបខេត្តកំពតខេត្តប្រសេះនុនិងខេត្តកោះកុងចាក់ចំពោះរលកសមុទ្រគឺមានកម្ពស់ពី1ម៉ែត្រទៅ1ម៉ែត្រកន្លះ សូមបញ្ជាក់ផងដែរថាសម្រាប់ស្ថានភាពអាកាសធាតុនាពេលរសៀលថ្ងៃនេះចាគឺផ្ទៃមេឃមានធ្លាក់ភ្លៀងខ្សោយនៅតាមបណ្ដាខេត្តមួយចំនួននិងមានធ្លាក់ភ្លៀងច្រើននៅតាមតំបន់មាត់សមុទ្រទាំងអស់នៃប្រទេសកម្ពុជាចាដែលឡែកសម្រាប់ស្ថានភាពអាកាសធាតុនៅពេលយប់វិញចាគឺផ្ទៃមេឃមានធ្លាក់ភ្លៀងតិចតួចនៅតាមបណ្ដាខេត្តមួយចំនួនផងដែរចាជាពិសេសគឺនៅតំបន់មាត់សមុទ្រ ចំពោះសីតុណ្ហភាពនៅលើផ្ទៃសមុទ្រនាពេលរសៀលថ្ងៃនេះគឺមានសីតុណ្ហភាពចាប់ពី31ទៅ34អង្សាសេរីឯសីតុណ្ហភាពនៅលើផ្ទៃសមុទ្រនាពេលយប់វិញចាគឺមានសីតុណ្ហភាពចាប់ពី23ទៅ24អង្សាសេចាសម្រាប់ព័ត៌មានព្យាករណ៍អាកាសធាតុដែលនាងខ្ញុំទៅតាមបានជម្រាបជូននាពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញតាមដានទស្សនានៅកាព្យាករណ៍អាកាសធាតុទូទាំង9ខេត្តក្រុងវិញម្ដង